សួស្តីអ្នកទាំងអស់គ្នានាងខ្ញុំអ៊ីវ៉ាវីក្នុងវីដេអូនេះនាំអ្នកទាំងអស់គ្នាដើរលេងនៅកន្លែង Opera House នៅក្នុងទីក្រុង Sydney តោះឥឡូវដើរមើលទេសភាពនិងទិដ្ឋភាពទាំងមូលនៅកន្លែង Opera House នឹងទាំងអស់គ្នាជាមួយខ្ញុំ